ទូរស័ព្ទបងចាប់ដើមរោចិនខំតែអស្មានថាអូនខលមកស្រឹមតែលូតលេខរបស់គេផ្សេងខកចិត្តមែនតែនស្មានថាជាអូបងភ្ញាក់សាជាច្រើនរយលានហើយតែនៅតែគ្មានចំឡើយតបវិញធ្វើយ៉ាងនឹងឲ្យមងយំលែងចេញខឹងប៉ុណ្ណាអូនបំទៅបងចោសំអូនលើទូរស័ព្ទបងទោះជាអូនខឹងឬអូនចិត្តប៉ុណ្ណាបងត្រូវកោយូនស្ដាប់ហេតុផលទាំងទេបងនឹងអូននឹងចង់ជួបអូនវិលវិញមកណាមានស្រួលទូរស័ព្ទបងចាំអូនខលមកឯចង់ឲ្យយើងបែកគ្នាអូនដឹងទេហើយនៅអូនជឿគេមិនជឿមនុស្សដែលលន់ប្រាប់ថាស្នាតើអូននឹកមកដែរទេចង់ជួបខ្លះទេឬទេសំឡេងបែដងបងហើយអូនទូរស័ព្ទបងចាប់ដើមរោចិនខំតែអស្មានថាអូនខលមកស្រឹមតែលូតលេខរបស់គេផ្សេងខកចិត្តមែនតែនស្មានថាជាអូបងភាសាជាច្រើនរយលានហើយតែនៅតែគ្មានចំឡើយតបវិញធ្វើយ៉ាងណាអត់យំលែងចេញខឹងប៉ុណ្ណាអូនបំទៅបងចោសំអូនលើទូរស័ព្ទបងទោះជាអូនខឹងឬអូនចិត្តប៉ុណ្ណាបងត្រូវកោយូនស្ដាប់ហេតុផលទាំងទេបងនឹងអូននឹងចង់ជួបអូនវិលវិញមកណាមានស្រួលទូរស័ព្ទបងចាំអូនខលមកឯចង់ឲ្យយើងបែកគ្នាអូនដឹងទេហើយនៅអូនជឿគេមិនជឿមនុស្សដែលលន់ប្រាប់ថាស្នាតើអូននឹកមកដែរទេចង់ជួបខ្លះទេឬទេសំឡេងបែដងបងហើយអូសំអូនលើទូរស័ព្ទបងទោះជាបនខឹងឬអូនចិត្តប៉ុណ្ណាបងត្រូវការយូនស្ដាប់ហេតុផលដឹងទេបងនឹកអូននឹងចង់ជួបអូនវិលវិញមកណាមានស្រួលទូរស័ព្ទបងចាំអូនខលមកជួបគេចង់ឲ្យយើងបែកគ្នាអូនដឹងទេហើយនៅវិញអូនជឿគេមិនជឿមនុស្សដែលលន់ប្រាប់ថាស្នេហ៍តើអូននឹកបងដែរទេចង់ជួបខ្លះទេឬទេសំឡេងបែប